អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីសូមជួបរំសោកស្ដាយផងតារាកំផែងនៃប៉ោយទទួលមរណភាពហើយមុននេះបន្តិចប្រិមិត្តគ្រប់គ្នាប្រកាសជាបានស្គាល់តារាកំផែងនៃប៉ោយដែលជាតារាកំផែងដ៏មានប្រជាប្រិយភាពតាមរយៈសមត្ថភាពដ៏ល្អរបស់លោកដែលអាយឲ្យទស្សនិកជនបានសោកស្តាយនោះ តែជារឿងដ៏សោកស្ដាយមួយដោយនៅក្នុងថ្ងៃនេះលោកបានទទួលមរណភាពហើយដោយសារតែជំងឺធ្ងន់ធ្ងរគូប енча ផងដែរថាកាលពីពេលថ្មីៗកន្លងទៅនេះនាយប៉ោយក៏ធ្លាប់បានបង្ហើបពីជីវិតដែលកំពុងតែជួបការលំបាកដោយមានជីវភាពខ្វះខាតថែមទាំងខ្លួនមានជំងឺប្រចាំខ្លួនគ្មានទាំងធាវីការសម្រាប់ធ្វើការវិជ្ជាជីវៈដូចហើយសុំជំនួយផងដែរ ដោយនៅក្នុងនោះលោកមានជំងឺប្រចាំកាយគឺខូចក្រលៀនធន់ធ្ងរដែលបណ្ដាលឲ្យឈឺចុកចាប់ពេញរាងកាយរហូតមិនអាចទ្រាំបាននិងទទួលមរណភាពនៅក្នុងថ្ងៃនេះទាំងវ័យក្មេងធ្វើឲ្យមហាជនជាច្រើនពិតជាសោកស្ដាយយ៉ាងខ្លាំងចាសសូមចូលរួមរំលែកទុក្ខផងពេលនេះលេីប៉ោយដែលជាតារាគំ pl ែងនៅក្នុងកម្មវិធីផ្ទះសំណាក់គឺគាត់បានទទួលមរណភាពហើយគឺនៅក្មេងវ័យមែនទែន ដោយសារតែមានជំន្ងើប្រចាំកាយហើយបងប្អូនមួយចំនួនប្រកាសជាបានដឹងហើយថាខាងពីមួយរយៈមុននោះគឺគាត់បានដឹងហើយសូមជំនួយពីសបរសជនដើម្បីព្យាបាលខ្លួនប៉ុន្តែអកុសលគាត់បានស្លាប់បាត់ទៅហើយនៅពេលនេះចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា